សួស្តី Team Free Fire យើងទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំអស់ TikTok សុកសុកក៏ឃើញវីដេអូប្រូម្នាក់នេះបាទគឺគប់តកឡើងអញ្ចឹងហើយគាត់ដាក់ឡានជិះលើខ្សែរ៉កបាទគឺថាមានអារម្មណ៍ថាហេវហ្មងហេវហ្មងហើយមិនមកអង្គយូរអឺហៅអាប្អូនប្រុសសំណប់ចិត្តរបស់ខ្ញុំអឺមកដើម្បីធ្វើវីដេអូហ្នឹងតែម្ដងបាទប៉ុន្តែមុនចូលទៅកាន់ហ្គេមវីដេអូរបស់យើងខ្ញុំសូមប៉ិនបងប្អូនមួយជួយចុច like និង subscribe ឲ្យខ្ញុំមួយម្នាក់មួយផងបាទឥឡូវប្រុសសបាសយើងចុះមកដល់ដីហើយបាទដែលជំហានដំបូងយើងត្រូវដើររកអាឡានត្របអាឡានអាឡានយៈអាឡានយៈដើម្បីគប់ទៅលើសារ៉តជីកឲ្យដូចគេបើសិនជារកបានហើយយើងគប់ហើយជីកបានដូចគេមិនដឹងថាកប់ស្រីយ៉ាងណាទេបាទឥឡូវយើងមានតែខំប្រឹងដើររកឡានហ្នឹងសិនទេបាទដើម្បីយកទៅអាកន្លែងគេគប់ខ្សែរ៉តហ្នឹងបាទ 2,000 years later. ក្រោយពីដើររកអស់ចង់មួយលានម៉ោងហើយយើងបានមកដល់កន្លែងនេះយើងបានប៉ះ enemy ជាច្រើនអ្នកបាទគឺថាយើងដេញបាញ់គាត់តែម្ដងបាទព្រោះអីគូតគាត់គឺថាទៅតំណងខ្លាំងមែនតើបាទដាក់ឲ្យប៉ាត់ប៉ាត់ទៅម្ដងបាទឃើញមួយទៀតដែលបាញ់គាត់អត់តាន់ហើយគាត់រត់លឿនពេកដល់ពេលយើងងាកមកនេះឃើញមួយទៀតដាក់ប្រយតតតបាទរត់ទៅមុខបន្តិចទៀតក៏ចិត្តដល់កន្លែងពិសេសយើងឯងបាទ គឺថាយើងរត់ទៅក៏ជួបនៅការខំប្រឹងរបស់យើងបាទអញ្ចឹងបាទនិយាយថាលទ្ធផលមិនក្បត់ការខំប្រឹងរបស់យើងទេបាទគឺយើងបានផ្ដាច់ប្រូអ្នកនេះហើយយើងឃើញឡានត្របាទនេះបាទគឺជាក្តីសង្ឃឹមរបស់ខ្ញុំបាទដល់កន្លែងយើងខ្ញុំរៀងស្ទាក់ស្ទើរ100 zone C តែខ្ញុំអត់ខ្វល់ទេខ្ញុំត្រូវតែទៅធ្វើវីដេអូឲ្យតទៅបានបាទព្រោះអីយើងខំ រស់តាំងពីដើមមកហើយបាទយើងត្រូវតែទៅបាទទោះអីទោះបីសូនឈឺយ៉ាងណាក៏យើងត្រូវតែទៅដែរបាទបាទនេះជីតុកតុកយើងទៅបាទអើយកប់សេរីតែមើល zone បើតឈាមយើងបាទដូចផឹកទឹកហ្មងដាក់បើតក្រើតក្រើមកអើយខ្ញុំកន្លែងហ្នឹងប៊ីសភ្លេចដាក់ឈាមទេមើលប៊ីសប៊ីសដាច់ឡែអវេកន្លែងដល់ពេលនេះយើងខំប្រឹងបើកឲ្យរៀងលឿនដែរណា មកដល់កន្លែងនេះយើងអឺបោះឡានត្រប់អឺទឹកចុះក្រោមហ្នឹងមកនេះហើយយើងមើលទៅលើទីដាក់ឈាមបន្តិចមកហើយយើងបោះតកកសិនបោះតកកដាក់ទៅនេះមួយហើយដាក់ខាងលើនេះមួយទៀតហើយដាក់លើនេះមួយទៀតហ្នឹងហើយយើងរត់ចូលក្នុងផ្ទះយើងហាត់កៅសិនបាទយកកម្លាំងបាទព្រោះអី zone ឈឺ zone ឈឺដល់កន្លែងរត់ធត់យើងហ្នឹងបាទអើយសប្បាយចិត្តហើយចង់ឃើញទៅជីលើសារ៉តទៅអីចង់ដឹងថាគេបោករអត់ហ្នឹងណាមានអារម្មណ៍ថាហេវហ្មងបាទឥឡូវដល់វគ្គដល់វគ្គពិសេសយើងឡើយបាទបាទនេះបាទរោមឈាមហើយហក់ឡើងតែម្ដងបាទបាទដល់វគ្គពិសេសយើងហើយបើកមកចុះអេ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 ចប់ចប់ចប់បុកហ្គេមសិនបុកហ្គេមចប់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 ប្រូសបាសចាញ់បោកគេបាត់ហើយប្រូអើយ អើយ មកឡើងទៀតស្វាយទៅស្វាយក៏ផ្ដាច់ អញហើយអើយ បាទវីដេអូយើងមកដល់ទីបញ្ចប់ហើយបាទអរគុណអរគុណសម្រាប់ការទស្សនារហូតមកដល់ចប់បាទ ខ្ញុំគ្មានសត្រូវទេ។